ពេលឈាមធ្លាក់ចេញធ្លាក់ចូលបិទបើកចឹងបិទបើកចឹងអានេះដាក់យូរនៅជាមួយខ្លួនប្រហែលជិតមួយឆ្នាំអត់ដឹងថាវាមិនអានេះគឺចឹងគឺរបស់នេះឯងអូខេ